មកដល់ហើយមកដល់ហើយឆ្នាំកោះស្វាយរកមិត្តនិងឆ្នាំកោះសបៃកោដែលទទួលបានការគាំទ្រយ៉ាងច្រើនកកនោះបានត្រឡប់មកវិញទៀតហើយជាមួយទឹកលុយឈ្នះកាន់តែច្រើនជាងមុនកាន់តែអស្ចារ្យជាងនេះទៅទៀតនោះលោកអ្នកកំងទិញឆ្នាំកោះនៅថ្ងៃនេះនឹងទទួលបានទឹកបន្ថែមរហូតដល់ 15% វ៉ាវ 15% មែនតិចណាស់អញ្ចឹងខំមកកំងទិញឥឡូវនេះទៅតាមរយៈលេខទូរស័ព្ទ0933 068 068 099 070 235 235ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន